ក្នុងវីដេអូនេះមកនេះនេះ crawfish អូអានេះទំសក់បងអូទំសក់អ្ហាបាទទំសក់វាទន់អូអាទន់ចឹងហូបអត់ឆ្ងាញ់ទេឆ្ងាញ់តែបងយោគុំធំអានេះអានេះអាយុវាប្រហែលប៉ុន្មានបងតាមបងតាម5ខែជាងបង5ខែជាងបានប៉ុណ្្នឹងបានយឺតមែនតើនៅក្នុងអាងស៊ីម៉ង់សំខាន់ចំណៃដដល់ទឹកបានសាធារណៈបានធំនឹងនេតគីបក្រហមចាំតិចទៀតអត្រាសាក់មុនគេក្តោវិញអានឹងឈ្មោលហ៎ឈ្មោលឈ្មោលក្តោវិញសំខាន់ហ្នឹងហើយតិចវាក្រហមនឹងឈ្មោលអូមេវាអត់មានក្រហមមេស្រួយតលែមឃើញហ្នឹងស្រួយតលែមអូមេពតកាន់ថតឯងកាន់ថតកាន់ឯនេះអត់អត់គៀបអត់ធឺឯនេះកាន់ចាំត្រាំត្រាំមែនណាអានេះសក់អត់អីហ្នឹងហើយអើហ្នឹងហើយមើលត្រាហ៎ធ្វើជ្រុះអត់រេតិចទៅជ្រុះជ្រុះទឹកក្តៅអីជ្រុះមើលមើលមើលតលាក់ដាក់ផ្កាវាចាក់ខ្ញុំចាប់ជាប់ចូលទឹកបាត់នោះលឿនទៅនោះរត់ប្រយមកហើយធំអានោះធំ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 ណាវាទំសក់ចឹងតសក់ចឹងធំទៀតមែនទេ